បាទ ជំរាបសួរបងប្អូនអ្នកស្នេហាបាក់សីកាឡាទាំងអស់គ្នាណា បងប្អូនអ្នកតាមដានខ្ញុំ បងប្អូននៅចំណាំអត់? បងប្អូននៅចំណាំអត់? អ្នកដែលធ្លាប់តាមដានប្រហែលជានៅចំណាំហើយបងប្អូន។ ចៅសែនលេខ ចៅសែនលេខមានអ្នកស្រឡាញ់ច្រើន សូមចែកច្រើន តែអត់បានចែកបងប្អូន តម្លៃខ្លួនអត់ដល់ ឲ្យតម្លៃខ្លួនទៀត ចង់បានរបស់ល្អ តែឲ្យតម្លៃខ្លួនទៀតបងប្អូន។ ឡូ25 បើយើងថែ24 ថែ24ពេញលេង 24ក៏បាន 25ក៏បាន ស៊ីសងតែយើងអ្នកស្រឡាញ់ ប៉ុន្តែចិត្តខ្ញុំយក24 24កន្លះ 24 24កន្លះតារា អូនវាស្អាតស្អាតអញ្ចឹងឯងបងប្អូន អូនវាស្អាតស្អាត ឲ្យកូនស្អាតស្អាតណា មេកូនមេខ្លាមាស ឲ្យកូនស្អាតស្អាតបងប្អូន។ នេះភាកច្រើនប្អូនវាគេយកអស់ នេះនៅ2ដែរ នៅ2ចែកដែរ ប៉ុន្តែបងប្អូនឲ្យតម្លៃធូធូពេក ប្អូនវាអញ្ចឹងខ្ញុំទុក បើអត់ត្រូវថ្លៃ ប្រហែលទុកជុលខ្លួនឯងណាបងប្អូន។ កូនមេខ្លាមាសជាមួយមហាហេងនេះ ចៅសែនលេខអនាគតទៅអាចបាត្រង់ហើយបងប្អូន។ តើបានរងថ្ងៃប្រកាសមេមួយ ប្រកាសមើលជើងកូនអស់ ទុកមើលកូនវាទៅ ក្តីស្រឡាញ់បងប្អូនណា អត់ចង់លក់ឲ្យគេផងហ្នឹង។ មកគ្រាប់នេះគេឲ្យតម្លៃទាបពេក ខ្ញុំអត់លក់ ចិត្តស្រឡាញ់ចង់ថាមិនលក់ទៅណាបដ ாய் នឹកឃើញវាអត់បានថែជុលទៀតទេបងប្អូនណា ប្រហែលជាមើល4 10ថ្ងៃទៀតថែជុល ថែចាប់ផ្ដើមចូលថែទៀត ប្រហែល10ថ្ងៃទៀតចូលថែហ្នឹង រវល់ពេកបងប្អូន អត់សូវមានពេលថាឲ្យបងទៅថែដែរ បងគាត់អត់សូវចេះថែ គាត់ចូលចិត្តថែតែប្រភេទភូមិមាជើង ប្រភេទបកយជើងហើយគាត់ចូលចិត្តថែ ដល់ភូមិមាម៉ាឡគាត់អត់សូវចេះថែដែរ អញ្ចឹងអត់បានឲ្យគាត់ថែបងប្អូន។ ភាគច្រើនទេមកសួរគាត់រត់ដល់តម្លៃធូធូបងប្អូន ខ្ញុំអត់មានទេតម្លៃធូ ខ្ញុំជប់លក់ ខ្ញុំជំរុះមេចោលទុកតែមេដែលឲ្យកូនឈ្នះ មេដែលឲ្យកូនហើយខ្ញុំបានល្អស្អាតយកទៅលេងបាន ខ្ញុំចែកជូន។ បើបងប្អូនចង់បានតម្លៃធូធូ បងប្អូនអាចយកកូនតូចតូចទៅ 1គីឡូអី 1គីឡូ 1កន្លះគីឡូអី គិតជាស្បុកយកទៅតា យើងទៅថែយកខ្លួនឯងដែរ តម្លៃសមរម្យ ចំណេញហើយចំណេញទៀត បាទ។ អរគុណច្រើនបងប្អូន ជួបតែសំណាងល្អ។